សូមជម្រាបជូនដល់បងប្អូនរបស់យើងអ្នកខេត្តកំពង់ធំមកហៅថាការចោះឈ្មោះដើម្បីចូលរួមប្រកួត3ស្ត្រីអត់មានតម្រូវឲ្យបង់លុយបង់កាក់ម៉ាសែនទេបងប្អូនអាចចូលរួមលេងម៉ាសរីហើយអ្នកចូលរួមលេងសុទ្ធតែទទួលបានរង្វាន់ទាំងអស់អស់សុំម៉ាសែនមកប្រិយមិត្តជាទីមេត្រីព្រឹត្តិការណ៍3ស្ត្រីដែលរៀបចំដោយ Boost Strong ឥឡូវយើងធ្វើដំណើរចេញពីខេត្តតាកែវហើយសប្តាហ៍នេះថ្ងៃទី23ខែមិថុនាឆ្នាំ2024យើងរៀបចំនៅស្រុកបារាយខេត្តកំពង់ធំគឺនៅក្នុងភូមិទួលដំណាក់ឃុំចុងដូងស្រុកបារាយខេត្តកំពង់ធំនៅតារាងបាល់ទាត់សាលារៀនទួលដំណាក់អញ្ចឹងបងប្អូនអ្នកខេត្តកំពង់ធំពិសេសបងប្អូនអ្នកស្រុកបារាយចាំមើលតើបងប្អូនមានសមត្ថភាពកម្រិតណាអាចចូលរួមប្រកួត3ស្ត្រីដើម្បីលើកកម្ពស់តម្លៃស្ត្រីហើយក៏អាចមានឱកាសឈ្នះរង្វាន់ម៉ូតូត្រឡប់ទៅផ្ទះវិញដែរខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនទៅចូលរួមប្រកួត3ស្ត្រីអត់មានតម្រូវឲ្យបងប្អូនយើងបង់លុយបង់កាក់ម៉ាសែនទេប៉ុន្តែបងប្អូនដែលចូលរួមលេងគឺសុទ្ធតែបានរង្វាន់ចាប់តាំងពីបងប្អូនយើង3បានតាមមកផ្លែតហើយធ្លាក់ក៏បានរង្វាន់ដែរប៊ូស្ត្រងម្នាក់មកកេះម្នាក់មកកេះហេមកគូមកកេះមានម្នាក់ឯងបងប្អូនប៉ុន្តែបងប្អូនដែលទ្រាំបានចាប់ពីលេខ2ដល់លេខ6គឺទទួលបានទូរស័ព្ទដៃមកគូមកគ្រឿងមកគូមកគ្រឿងដោយឡែកបងប្អូនរបស់យើងដែលទទួលបានជ័យលេខ2លេខ1មានន័យថាគាត់ជាអ្នកដែលអត់ធ្មត់ខ្លាំងជាងគេអ្នកដែលទ្រាំបានយូរជាងគេគឺគាត់ទទួលបានម៉ូតូយ៉ាមហាអិចរាយមកគ្រឿងត្រឡប់ទៅផ្ទះវិញឆ្នះភ្លាមក្រដាស់ពុនជូនភ្លាមហាអានេះសម្រាប់បងប្អូនរបស់យើងទាំងអស់គ្នាអ្នកខេត្តកំពង់ធំជំរាបជូនទៅហើយអញ្ចឹងត្រៀមទាំងអស់គ្នាអ្នកខេត្តកំពង់ធំពិសេសអ្នកស្រុកបារាយចាំមើលតើតើបងប្អូនអាច3ភរិយាជាទីស្រឡាញ់របស់យើង3កូនជាទីស្រឡាញ់របស់យើង3អ្នកម្ដាយជាទីស្រឡាញ់របស់យើង3អ្នកមីង3ដៃគូជាទីស្រឡាញ់របស់យើងបានរយៈពេលប្រមាណម៉ោងហើយអ្នកខេត្តកំពង់ធំបញ្ចេញឲ្យអស់ពីលទ្ធភាពបញ្ចេញឲ្យអស់ពីសមត្ថភាពមកកំលាក់ចាំមើលតើតើយើងអាចបំបីកំណត់ត្រាពីអ្នកខេត្តតកៅអ្នកខេត្តព្រៃវែងអ្នកខេត្តត្បូងឃ្មុំអ្នកខេត្តស្វាយរៀងបានដែរឬទេអញ្ចឹងយើងចាំជួបគ្នានៅថ្ងៃអាទិត្យទី23ខែមិថុនាឆ្នាំ2024នៅក្នុងភូមិទួលដំណាក់ឃុំចុងដូងស្រុកបារាយខេត្តកំពង់ធំបច្ចុប្បន្នថ្ងៃអាទិត្យទី23ខែមិថុនាឆ្នាំ2024